ចយត្រានារីងពីរដ្ឋាក្រុងកម្ពុជាដល់វៀងចន្ទភិរីរងងីឯកាឃើញគ្រប់ជាតិបោថាគុណធាក្លឹងសោកសាយអត់ណាយចន្ទាពីដោឈ្ងប់ជាប់នាសាអរារៀមចង់បានពីក្រៃអបកាវៀងចន្ទក្លឹងពីដោសោកីមន្តោចិត្តអោកែបងគ្រាលើឃ្លាតទៅទាំងក្រៀមក្រំអាឡាយក្រុងកម្ពុជាដល់វៀងចន្ទភិរីរងងីឯកាឃើញគ្រប់ជាតិបោផាគុណធាក្លឹងសោកសាយអំណាចចិន្តាពីដោឈ្ងប់ជាប់នាសាអរារៀមចង់បានពីក្រៃអបកាវៀងចន្ទក្លិនពីដោសោភីអងអើយបើមកដាច់ព្រះសោយនឹងបានមកសោកសៀតកាមាទួមានច្រើនដល់ម្លាប្រាថ្នាតែមួយជាត្រួយបណ្ដូលចិត្តអោកែបងត្រីលើលៀតទៅទាំងក្រៀមក្រំអាឡាយចន្ទក្លិនពីដោសោភីបងអើយបើមកដាច់ព្រះសោយនឹងបានមកសោកសៀតកាមាទួមានច្រើនដល់ម្លាប្រាថ្នាតែមួយជាត្រួយបណ្ដូលចិត្តអោតែបងត្រីលើទៀតទៅទាំងក្រៀមក្រំអាឡាយធំធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមីញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកល្បីល្បីដូចជាផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូស៊ីកសេនធ័រ